ตากูสไนกูเก่งจีมวยคณีเนเปยบได้หรือเต้กุนลิสำหรับกาเก่งดอซกซานกาสำหรับจัดท่าตากูเก่งจีมวยได้กูระบอบเนหรืออดคือโดยจีกาเจริญระเวียงเพียบเกาะกระดาวในกาออบดอสเนสนาหนึ่งเพียบเตะติ้งในกาเก่งอย่างซกสรัวโดยมีนกันไหลทมตูลีสำหรับครูนไอวิจีกาปิเพซาประจำยบได้อาจบรรจบโดยสบันปะแอมละไฮม์หรือกาติ้งพุยคณีเตวินเตมกมายังเว้นมีนเพียบเกาะกระดาวหนึ่งเพียบสเนสนาได้การล้างปีกาเก่งออบคณีมีนอารมณ์ท่าดังห้ามระบบคณีสรับตามคณีขณะเป้กำปงลงโจดำเนกมาอย่างติดมีนเสรีเพียบขนมกาเก่งสันทังครูนเป็นเกรพิกิตเจในขนายในเจ็ดจินิกให้ขมินการรำคาญเนเปียกันดายุกวิหะโดยจีจุมเรสามัญปนตายเปิดเตอร์วิโปเป็นโดยการเกิดกู้จีจรานอมปีภาษกเพียบสำสรับคณีหนึ่งสมใบแต่คุณภาพในกาเก่งระบบเนี่ยผ่องได้โดยเฉพาะตากูสไนกูเก่งจีมวยคณีเนเปยบได้หรือเต้ต่อโจเตอร์สวายโยปีพิภพในกาเก่งรุมคณีดอกกอกดาวปนตายเปคลาก็สมกสมานหนึ่งกาเก่งมันเนี่ยเองดอกสงบสงัดผ่องได้มวยอัธประโยชน์ในกาเก่งจีมวยคณีกาเก่งจีมวยคณีอาจช่วยปรุงเรื่องตุ่มเนี่ยตุ่มนงเพลออารมณ์ระบบเนี่ยแต่งปีบ้านอย่างคลังวีซ่ามันปนเนาะการใจกลุ่มเล็กเกรจีมวยคณีอนุญาตเอามีนเปเวลีสงบสงัดหนึ่งพิบสเนสนาได้ปีบะโรคบ้านขนมพิบมีเนเปทไงเหมือนท่าจีกาเจคณีดอยใจดอนอมปีกได้สมัยหรือกรอนแต่มีนอารมณ์ปีพิบเกาะได้ระบบได้กู้เนกใบเปเวลีแต่งนี้คือเจียไว้ได้จบตุ่มเนี่ยตุ่มนงเอากันแต่เริงมอมบรรทบมอกส้มนิเยอมปีอัธประโยชน์จมพูสกเพียบบาดจ้าการออกคณีมันเติมแต่เฟื่อเอามีนอารมณ์ละอปนอเตวิจุยบรรเจงอัลโมนออกซิโทซินได้เกสกอทาเจียอัลโมนสไนฮาได้ช่วยกัดบรรทอยสเตรนึ่งอารมณ์ของวอลตาเนทลบสมกอเตธาเนเก่งลุสรัวจิงมนเนเปเก่งกบายได้กู้ระบบเนนูไฮจิมูลไฮปนตายนี้จีเรื่องกู้เอาพยับเอามวยกาเก่งจิมวยคณีอาจช่วยบังการคุณภาพในกาเก่งผ่องได้ตู้ใบจีมนุษย์จิจรานเกิดธากาเก่งจิมวยเนดเตยอาจรำคาญกาเก่งก่อดอยการศึกษาจิจรานบ้านบังหารธามนุษย์จิจรานปัจจิเก่งบ้านละอจิงมนเนเปเก่งอับคณีจิมวยได้กูบาปรีบเทียบหนึ่งกาเก่งมันเนี่ยเองอัธประโยชน์กาปิปวนีพิบสเนตสนาเพลออารมณ์ช่วยบังการพิบจิตสเนตหนึ่งกาจบจิตคณีอัธประโยชน์สุขภาพกัดบรรทอยสเตรสตามระยะการบรรเจงอัลโมนอซิโทซินคุณภาพในกาเก่งประสาลางกูสไนจิจรานรีกาธาปุกเก่งบ้านละอจิงมนเนเปเก่งจิมวยคณีให้คอมเพล็กซ์อัธประโยชน์ดอสามัญปนตายมีนประโยชน์คลั่งในยุบตระเจียการใจกลุ่มเล็กกลุ่มดาวเรียงกายวิโดจิมาซินกลุ่มดาวทอมจีดได้สันซ้อมสมใจทำโปให้กรอนแต่อับคณีบันติกก็ตัวบานพิบเกาะดาวเพลียมโดยเฉพาะประเสริฐบานเนจิมนุษย์ได้แต่งแต่มีนอารมณ์ตระเจียกาเก่งจิมวยคณีอาจีดำนอสไรดอลอสำหรับเนตู้ใบจีกาใจพุยคณีหรือกาสไวโรคปุกได้มีนพิบตุนเรื่องสมสรบอาจีปัญหาประชมเปิดประกอบก็ได้สำหรับกูสไนจิจรานอัธประโยชน์ในกาเก่งจิมวยคณีเนแต่มีนจรานจิงกุนวิบัติบรรทบปีแต่งออกขมินเอาไว้บังหารปีก็พิบจิกูบ้านละอจิงกาใจกลุ่มเล็กเกรจิมวยคณีเรียงรอยยบนุเตปีกุนวิบัติในกาเก่งจิมวยคณียังเตอร์ตัวสกอธาตู้ใบเนสระลังกาเก่งออบจิมวยได้กู้ระบบเนปนาก็ได้กาใจกลุ่มเล็กเกรมวยมันแต่งแต่จีเรื่องดอลอดจอนุเตบาดจ้าเนบ้านเรืออมปีอัธประโยชน์รุยไฮปนไตเหล่านี้ต้องหมกเมลให้พอมวยจำนวนได้เฟื่อเอาเปคละกาเก่งจิมวยคณีอาจเฟื่อเอาเนจังมีนกาเก่งสงบสงัดมันเนเองคละกาเก่งสรมกหนึ่งการรำคาญดำในดำบงเกคือกาเก่งสรมกประเสริฐบาได้กู้ระบบเนสรมกคลังโดยรถเพลิงเนเปยุบเนประกอบจีดังท่าวิปิบะปนาขนงกาเก่งลุสรัวให้มันเมนมีนแต่สรมกเตการเรือคลูนหยักหยอบกาปลายคลูนหนึ่งกากรอกโจบรรทุกตึกเนเปียกันดายุก็อาจรำคาญดอวัดในกาเก่งระบบเนผ่องได้เฟื่อเอาเนจ้องมีนเกรบต่อคลูนเปเวลีเก่งมันสรบขณีตาเนทลบมีนได้กู้ได้โจจัดเก่งยุบเจริญขณะเนจิมนุได้เก่งเลื่อนหนึ่งพญาประเตกาวิพิเก่งเขาคณีอาจบังก่อเอามีนกาขอกจัดโดยมันเนกำปงเตรียมเก่งขณะมันเนตีเติบแต่จับดามสกรรมพิบมันท่าจีกางีเขาเมาหรือตุ่มลบทอมจิตเตพิบมันสรบขณีนี้อาจปะปอดอพิบศกดมเนเปเก่งจำน้องจำโนจัดไซตอนอาพิบเขาคณีโอสังครีมาซินตระเจียดอลใบละบายเนประหายจ้องบ้านพิบเกาะกระดาขณะได้กู้ระบบเนจ้องบำลายบรรทุกเตอจีตุตะกอกกาสไวโรกไซตอนอาพิบได้ซ้ำสรบสำหรับเนตั้งปีอาจโดยจีกาจอจาสันติพิบมวยแต่อาจน้อมเอามีนยุบตระเจียเปกหรือกระดาเปกสังครีมพุยสรมัยเมลธาเนกำปงลงโจดำเนยอย่างซกสรัวสรับแต่พญาลางโดยซากชอตระเจียบาดจ้ามีนโนนามเนบานติ้งพุยเตอออกติดหายคือสังครีมพุยคือจีเรืองเปิดไฮวิจิกาประกูดประเจงเรียงรอยยุบเนเลเกรระบอกกูสไนจิจราน
តម្រូវការកន្លែងផ្ទាល់ខ្លួននិងឯករាជ្យភាពមនុស្សគ្រប់គ្នាត្រូវការពេលវេលានិងកន្លែងផ្ទាល់ខ្លួនខ្លះសូម្បីតែនៅពេលគេងក៏ដោយការគេងជាមួយគ្នាមានន័យថាត្រូវចែករំលែកកន្លែងផ្ទាល់ខ្លួនហើយសម្រាប់មនុស្សខ្លះវាអាចធ្វើឲ្យមានអារម្មណ៍មិនសូវសេរីពេលខ្លះអ្នកគ្រាន់តែចង់គេងសន្ធឹងពេញក្រែដោយគ្មានការព្រួយបារម្ភឬអានសៀវភៅស្ងប់ដោយមិនរំខានដៃគូរបស់អ្នក3អត្ថប្រយោជន៍នៃការគេងដោយឡែកពីគ្នាពេលខ្លះការគេងអប់គ្នាក្រោមភួយតែមួយមិនមែនជារឿងដ៏ល្អឥតខ្ចោះដូចដែលអ្នកបានស្រមៃទេតោះមកមើលថាហេតុអ្វីការមានភួយផ្ទាល់ខ្លួននិងកន្លែងគេងផ្ទាល់ខ្លួនអាចក្លាយជាគន្លឹះសម្រាប់ទំនាក់ទំនងដែលរីករាយជាងមុននិងការគេងដែលមានគុណភាពល្អជាងមុនគុណភាពនៃការគេងប្រសើរឡើងដំបូងគេគឺគុណភាពនៃការគេងរបស់អ្នកអាចប្រសើរឡើងយ៉ាងខ្លាំងដោយគ្មានសំឡេងស្រមុករបស់ដៃគូដែលដូចជារថភ្លើងឬការរើខ្លួននៅពាក់កណ្ដាលយប់ដែលធ្វើឲ្យគ្រែរំញ័រអ្នកអាចគេងបានស្ងប់ស្ងាត់ជាងមុននេះមានន័យថាវដ្តនៃការគេងមិនត្រូវបានរំខានហើយអ្នកអាចភ្ញាក់ឡើងដោយមានអារម្មណ៍ស្រស់ស្រាយពិតប្រាកដបរិយាកាសគេងតាមចំណង់របស់ខ្លួនបន្ទាប់មកគឺភាពរីករាយនៃការរៀបចំបរិយាកាសគេងតាមអ្វីដែលអ្នកចូលចិត្តមិនថាអ្នកចូលចិត្តបន្ទប់ត្រជាក់ដូចតំបន់ប៉ូលឬចូលចិត្តកម្ដៅដូចឆ្នេរសមុទ្រក្ដៅទេការគេងដោយឡែកពីគ្នាមានន័យថាលែងមានការឈ្លោះគ្នាអំពីម៉ាស៊ីនត្រជាក់ទៀតហើយការរៀបចំកន្លែងគេងរបស់អ្នកចាប់ពីខ្នើយជាច្រើនរហូតដល់ភួយពិសេសដែលអ្នកចូលចិត្តនឹងនៅដូចដែលអ្នកបានរៀបចំហើយកុំភ្លេចថាសម្រាប់អ្នកដែលចូលចិត្តអានសៀវភៅឬលេងទូរស័ព្ទមុនគេងក៏មិនចាំបាច់មានអារម្មណ៍ខុសដោយសារពន្លឺរំខានដៃគូដែរឯករាជ្យភាពនិងកន្លែងផ្ទាល់ខ្លួនការផ្ដល់សេរីភាពឲ្យខ្លួនឯងអាចជួយពង្រឹងទំនាក់ទំនងផងដែរការចំណាយពេលជាមួយគ្នាគ្រប់ពេលមិនមែនជារឿងចាំបាច់សម្រាប់ទំនាក់ទំនងរឹងមាំនោះទេការមានកន្លែងគេងផ្ទាល់ខ្លួនអនុញ្ញាតឲ្យអ្នកមានពេលសម្រាប់ផ្ទាល់ខ្លួនដែលជួយរក្សាទល់ឲ្យភាពផ្លូវអារម្មណ៍ឲ្យមានសុខភាពល្អសាកគិតមើលអ្នកអាចសម្រាកសាកថ្មខ្លួនឯងនិងធ្វើទម្លាប់ពេលយប់របស់អ្នកដោយមិនចាំបាច់សម្របសម្រួលគ្នាហើយពេលដែលអ្នកចំណាយជាមួយគ្នាវាក៏អាចកាន់តែមានន័យនិងមានតម្លៃជាងមុនផងដែរពេលភ្ញាក់ពីដំណេកស្របតាមទម្លាប់ខ្លួនឯងចុងក្រោយប្រសិនបើការវិភាគរបស់អ្នកទាំងពីរខុសគ្នាខ្លាំងដូចស្រោមជើងដែលបាត់គូក្នុងម៉ាស៊ីនបោកខោអាវការគេងដោយឡែកពីគ្នាអាចជួយបានយ៉ាងច្រើនមនុស្សដែលចូលចិត្តគេងលឿននិងអ្នកដែលចូលចិត្តគេងយប់ជ្រៅអាចរក្សាទម្លាប់ធម្មជាតិរបស់ខ្លួនដោយមិនមានអារម្មណ៍ខុសថាកំពុងរំខានដំណេករបស់ដៃគូស្រមៃមើលថាលែងត្រូវដើរលួចក្នុងបន្ទប់ងងឹតឬមានអារម្មណ៍ធុញថប់ពេលសំឡេងម៉ោងរ៉ូតជាលើកទី5ទៀតអ្នកទាំងពីរអាចចាប់ផ្ដើមថ្ងៃថ្មីតាមរបៀបរបស់ខ្លួនហើយប្រហែលជាជួបគ្នាដោយស្នាមញឹមជាងមុននៅពេលផឹកកាហ្វេពេលព្រឹកការអនុវត្តបែបនេះប្រហែលអាចមានអារម្មណ៍ចម្លែកនៅដំបូងប៉ុន្តែអត្ថប្រយោជន៍នៃការគេងដែលមានគុណភាពនិងការគោរពកន្លែងផ្ទាល់ខ្លួនជាញឹកញាប់ធ្វើឲ្យគូស្នេហ៍យល់ចិត្តនិងគោរពតម្រូវការរបស់គ្នាទៅវិញទៅមកកាន់តែច្រើនសូមចងចាំថាទំនាក់ទំនងដែលមានសុខភាពល្អមិនមែនអាស្រ័យតែការចែកខ្នើយគ្នាប៉ុណ្ណោះទេប៉ុន្តែអាស្រ័យលើការគោរពនិងការយល់ចិត្តគ្នាទៅវិញទៅមកផងដែរ4គន្លឹះសម្រាប់ការគេងជាមួយគ្នាឲ្យបានល្អប្រសើរយើងត្រូវទទួលស្គាល់ថាការគេងអប់គ្នាអាចមានអារម្មណ៍ល្អប៉ុន្តែការគេងបានស្កប់ស្កល់ពេញមួយយប់គឺកាន់តែសំខាន់ប្រសិនបើអ្នកសម្រេចចិត្តចែករំលែកគ្រែជាមួយគ្នាមានវិធីជាច្រើនដែលអាចធ្វើឲ្យវាដំណើរការល្អសម្រាប់អ្នកទាំងពីរជាដំបូងគួរវិនិយោគលើគ្រែដែលធំជាងមុនកន្លែងគេងគឺសំខាន់ណាស់តើអ្នកធ្លាប់មានអារម្មណ៍ដូចជាកំពុងប្រកួតគឺដណ្ដើមគ្រែក៏ដោយរុញដៃគូរបស់អ្នកទៅជិតគែមគ្រែទេកុំឲ្យពេលគេងខ្លាយជាសមរភូមិសាកពិចារណាបដូរទៅគ្រែ king size កន្លែងកាន់តែធំការរំខានកាន់តែតិចប្រើភួយដាច់ដោយឡែកពីគ្នាប្រសិនបើដៃគូរបស់អ្នកជាមនុស្សចូលចិត្តទាញភួយនោះដល់ពេលប្រើយុទ្ធសាស្ត្រចែកគ្នាប្រើហើយការមានភួយផ្ទាល់ខ្លួនសម្រាប់ម្នាក់អាចជួយបញ្ចប់សង្គ្រាមទាញភួយនៅពាក់កណ្ដាលយប់និងធានាថាអ្នកទាំងពីរនឹងមានភាពកក់ក្ដៅដោយគ្មានអារម្មណ៍ត្រជាក់ភ្លាមកែសម្រួលពេលវេលាគេងឲ្យសមស្របប្រសិនបើអ្នកជាមនុស្សចូលចិត្តគេងយប់ជ្រៅខណៈដៃគូរបស់អ្នកចូលចិត្តគេងលឿនសូមព្យាយាមស្វែងរកចំណុចកណ្ដាលដែលសមស្របសម្រាប់អ្នកទាំងពីរប្រហែលជាអ្នកអាចព្រមព្រៀងគ្នាអំពីម៉ោងបិទភ្លើងដែលអាចទទួលយកបានទាំងសងខាងវាសុទ្ធតែអំពីការសម្របសម្រួលដើម្បីកុំឲ្យអ្នកទាំងពីរក្លាយជាមនុស្សអស់កម្លាំងដោយសារគេងមិនគ្រប់ប្រើសំឡេងប្រសិនបើអ្នកទាំងពីរមានទម្លាប់គេងខុសគ្នាម៉ាស៊ីនបង្កើតសំឡេង white noise អាចជាជំនួយដ៏ល្អមិនថាជាសំឡេងភ្លៀងធ្លាក់ទន់ឬសំឡេងកង្ហាររបក់ស្រាលទេសំឡេងទាំងនេះអាចជួយបំបត្តិសំឡេងរំខានដូចជាការស្រមុកឬការរើខ្លួនភ្លាមនោះអ្នកអាចគេងបានស្ងប់ស្ងាត់ទោះបីដៃគូរបស់អ្នកល្បីខាងនិយាយនៅពាក់កណ្ដាលយប់ក៏ដោយបង្កើតទម្លាប់មុនចូលគេងជាមួយគ្នាការបង្កើតទម្លាប់ស្ងប់ស្ងាត់មួយមុនគេងអាចជួយរៀបចំបរិយាកាសល្អសម្រាប់ការគេងអ្នកអាចបន្ថយពន្លឺផឹកតែបែបធម្មជាតិ
ឬអានសៀវភៅខ្លីជាមួយគ្នាវាជាវិធីមួយក្នុងការសម្រាកចិត្តឲ្យស្របគ្នានិងធ្វើឲ្យការលងចូលដំណេកคล้ายជាដំណើររួមគ្នាសូមចងចាំថាវាមិនមែនគ្រាន់តែអំពីការសម្របសម្រួលគ្នាប៉ុណ្ណោះទេប៉ុន្តែជាការស្វែងរកអ្វីដែលដំណើរការល្អបំផុតសម្រាប់អ្នកទាំងពីរប្រហែលវាមានន័យថាពេលខ្លះគេងដោយឡែកពីគ្នាឬប្រហែលជាការរៀបចំបន្ទប់គេងរួមឲ្យល្អឥតខ្ចោះមិនថាយ៉ាងណាទេការសើចនិងដោះស្រាយទម្លាប់គេងប្លែករបស់គ្នាទៅវិញទៅមកអាចជួយពង្រឹងទំនាក់ទំនងរបស់អ្នកបានព្រោះនៅចុងបញ្ចប់នៃថ្ងៃឬជាក់ស្ដែងនៅពេលចូលគេងវាសុទ្ធតែអំពីការប្រឈមមុខនឹងបញ្ហាទាំងអស់ជាមួយគ្នា5សេចក្តីសន្និដ្ឋានការសម្រេចចិត្តថាតើគួរចែករំលែកគ្រែគេងជាមួយគ្នារៀងរាល់យប់ឬអត់គឺជាជម្រើសផ្ទាល់ខ្លួនដែលខុសគ្នាទៅតាមគូស្នេហ៍នីមួយអ្វីដែលសំខាន់បំផុតគឺការស្វែងរកអ្វីដែលដំណើរការល្អបំផុតសម្រាប់អ្នកនិងដៃគូរបស់អ្នកប្រសិនបើអ្នកសម្រេចចិត្តគេងអប់គ្នាសូមចងចាំថាវាសុទ្ធតែអំពីការសម្របសម្រួលនិងការទំនាក់ទំនងល្អកុំខ្លាចក្នុងការសាកល្បងអ្វីថ្មីដូចជាការប្រើគ្រែធំជាងមុនឬការប្រើភួយដាច់ដោយឡែកពីគ្នាប្រសិនបើវាជួយឲ្យអ្នកទាំងពីរគេងបានស្រួលជាងមុនហើយបើពេលខ្លះអ្នកត្រូវការគេងដោយឡែកពីគ្នាមួយយប់ឬពីរយប់ក៏មិនអីដែរគោលដៅសំខាន់គឺធ្វើឲ្យអ្នកទាំងពីរមានសុភមង្គលនិងសម្រាកបានគ្រប់គ្រាន់ព្រោះនៅចុងបញ្ចប់វាសុទ្ធតែអំពីការពង្រឹងទំនាក់ទំនងនិងការរីករាយជាមួយពេលវេលាដែលអ្នកមានជាមួយគ្នាដូច្នេះសាកល្បងកែសម្រួលនិងស្វែងរកភាពសុខដុមក្នុងការគេងដែលសមស្របបំផុតសម្រាប់អ្នកទាំងពីរ6សំណួរដែលគេសួរញឹកញាប់តើការគេងក្រោយដាច់ដោយឡែកពីគ្នាអាក្រក់សម្រាប់ទំនាក់ទំនងដែរឬទេមិនមែនទេការគេងក្រោយដាច់ដោយឡែកពីគ្នាមិនមានន័យថាទំនាក់ទំនងអាក្រក់ឡើយវាអាចជាជម្រើសដ៏មានប្រយោជន៍សម្រាប់ការកែម្អគុណភាពនៃការគេងនិងសុខុមាលភាពទូទៅជាពិសេសនៅពេលដៃគូមានទម្លាប់គេងឬការវិភាគខុសគ្នាអ្វីដែលសំខាន់គឺការរក្សាភាពស្និទ្ធស្នាលនិងការទំនាក់ទំនងល្អជាមួយគ្នាតើមានគន្លឹះអ្វីខ្លះសម្រាប់គូស្នេហ៍ដែលជ្រើសរើសគេងជាមួយគ្នាសម្រាប់គូស្នេហ៍ដែលជ្រើសរើសគេងជាមួយគ្នាអ្នកអាចពិចារណាប្រើគ្រែដែលធំជាងមុនប្រើភួយដាច់ដោយឡែកពីគ្នាកែសម្រួលពេលវេលាគេងប្រើសំឡេង white noise និងបង្កើតទម្លាប់ស្ងប់ស្ងាត់មុនចូលគេងវិធីទាំងនេះអាចជួយកាត់បន្ថយការរំខាននិងបង្កើនផាសុកភាពសម្រាប់អ្នកទាំងពីរតើការវិភាគគេងខុសគ្នាអាចប៉ះពាល់ដល់ទំនាក់ទំនងដែរឬទេបាទចាស់ការវិភាគគេងខុសគ្នាអាចប៉ះពាល់ដល់ទំនាក់ទំនងដោយធ្វើឲ្យដៃគូចំណាយពេលជាមួយគ្នាតិចនិងអាចបង្កឲ្យមានការខកចិត្តទោះយ៉ាងណាគូស្នេហ៍អាចសម្របសម្រួលបានដោយស្វែងរកចំណុចកណ្ដាលដែលអនុញ្ញាតឲ្យមានពេលវេលាល្អជាមួយគ្នាខណៈក៏គោរពតម្រូវការគេងរបស់គ្នាទៅវិញទៅមកផងដែរតើសំឡេងអាចជួយឲ្យគូស្នេហ៍គេងបានល្អជាមួយគ្នាយ៉ាងដូចម្តេចសំឡេងអាចជួយបិទបាំងសំឡេងរំខានដូចជាការស្រមុកឬសំឡេងពីខាងក្រៅបង្កើតបរិយាកាសសំឡេងដែលស្ងប់ស្ងាត់និងមានស្ថិរភាពដែលជួយឲ្យដៃគូទាំងពីរគេងបានស្រួលជាងមុនហើយអ្វីការបង្កើតទម្លាប់មុនចូលគេងមានសារៈសំខាន់សម្រាប់គូស្នេហ៍ការបង្កើតទម្លាប់មុនចូលគេងមានសារៈសំខាន់ព្រោះវាជួយឲ្យគូស្នេហ៍សម្រាកចិត្តនិងត្រៀមខ្លួនសម្រាប់ការគេងក្នុងបរិយាកាសស្ងប់ស្ងាត់វាអាចរួមមានសកម្មភាពដូចជាអានសៀវភៅធ្វើចលនាស្រាលឬធ្វើសមាធិទម្លាប់ទាំងនេះអាចជួយបង្កើនភាពសម្រាកកាយនិងបង្កើតអារម្មណ៍ជិតស្និទ្ធដែលធ្វើឲ្យការគេងជាមួយគ្នាកាន់តែងាយស្រួលនិងមានផាសុកភាព